បាទជម្រាបសួរបងប្អូនសូមស្វាគមន៍ជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើងហើយថ្ងៃនេះគឺយើងសិក្សាទៅលើ phrasal verbs ដដែលអ្វីដែលយើងត្រូវសិក្សាថ្ងៃនេះគឺទាក់ទងជាមួយពាក្យ look ណាបងប្អូនអញ្ចឹង look after ជា verb ប្រែថាមើលថែឬក៏មើលថែរក្សា look after look like ប្រែថាមើលទៅដូចជាអីមួយណា look like ហើយពាក្យមួយទៀតគឺ look after look forward to look forward to something or somebody មានន័យថាទន្ទឹងរង់ចាំយ៉ាងអន្តរសាមអីមួយណារបស់អ្វីមួយ look forward to bla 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 មានន័យថាទន្ទឹងរង់ចាំអ្វីមួយយ៉ាងអន្តរសា okay look into part of speech which verb ដែរមានន័យសើបសួរសើបអង្កេតទៅក្នុងរឿងអីមួយ look into look out for មានន័យថាប្រុងប្រយ័ត្នចំពោះអីមួយ okay look out for ប្រុងប្រយ័ត្នចំពោះអីមួយដែលបងប្អូនចង់ដាក់អីក៏បាន okay អញ្ចឹងនេះគឺជាចំណុចដែលយើងនឹងត្រូវសិក្សានៅមេរៀនយើងខាងក្រោយ តោះឥឡូវយើងស្គាល់ look ឲ្យកាន់តែច្បាស់ណាគេយកសັບ look look វាជាប្រភេទ regular verb ជាប្រភេទគេយកសັບមានរបៀប អញ្ចឹងអតីតកាលរបស់វា past tense របស់វាគឺយើងថែម ed មក look យើង ed ពេលនេះយើងអានថ looked looked okay look looked looked អញ្ចឹង look ប្រែថាមើល look បាន មើល which verb វាស្មើនឹងពាក្យ see look ពេលនេះ ស្មើពាក្យ see មានន័យថាមើល example ឧទាហរណ៍ look look there's grandma they look at the picture and laugh they look at the picture and laugh look មើលណោ នោះគឺជាលោកយាយ okay there's grandma នោះគឺជាលោកយាយ they look at the picture ពួកគេកំពុងក្លែកមើល ឬក៏កំពុងតែមើលរូបភាព and laugh ហើយសើច okay អញ្ចឹង look at អីមួយក៏យើងអាចប្រែថាមើលអីឬក៏សម្លឹងមើលអីមួយណា the picture រូបភាព and laugh ហើយសើច look at all this rubbish on the floor look at all this rubbish on the floor ក្លែកមើលសម្រាមទាំងនេះនៅលើកម្រាលឥដ្ឋ អញ្ចឹងពាក្យ look at ហ្នឹងគឺក្លែកមើល all this rubbish ពាក្យ rubbish ហ្នឹងប្រែថាសម្រាម all this rubbish សម្រាមទាំងនេះ on the floor នៅលើកម្រាលឥដ្ឋ she look up from her book and smile at me she look up from her book and smile at me នាងបានងើបមើលពីការអានសៀវភៅរបស់នាង ហើយបានញញឹមដាក់ខ្ញុំ អូខេ អញ្ចឹងពាក្យ she look up មានន័យនាងបានងើបមើល from her book ពីការអានសៀវភៅរបស់នាង and smile at me ហើយញញឹមដាក់ខ្ញុំ look out of the window អញ្ចឹង look out of the window មានន័យថា មើលចេញមកខាងក្រៅតាមបង្អួច okay look out of the window មានន័យថាមើលចេញមកខាងក្រៅតាមបង្អួចណា គេ សរសេរ ed អញ្ចឹងគឺជាអតីតកាល មានន័យថាបានមើលចេញមកខាងក្រៅតាមបង្អួច look over there មើលទីនោះណោ look over there មើលទីនោះណោ there's a rainbow មានអន្ទនុមួយ អញ្ចឹង there's a rainbow មានអន្ទនុមួយ អញ្ចឹង there's មកពី there is ប្រែថាមាន there's a rainbow rainbow នឹងអន្ទនុមានអន្ទនុមួយ what are you looking តើអ្នកកំពុងតែមើលអ្វី what are you looking តើអ្នកកំពុងមើលអី i'm looking at a picture of my friends i'm looking at a picture of my friend ខ្ញុំកំពុងតែមើលរូបភាពនៃមិត្តភក្តិរបស់ខ្ញុំ i'm looking ខ្ញុំកំពុងមើល at a picture រូបភាព of my friends នៃមិត្តភក្តិរបស់ខ្ញុំ okay យើងមានពាក្យ look ដដែលហ្នឹងគឺ look វាស្មើនឹងពាក្យ sim sim ហ្នឹងគឺហាក់ដូចជាណា look ពេលនេះគឺស្មើនឹងពាក្យ sim ប្រែហាក់ដូចជា look usually plus adverb or preposition អញ្ចឹងពាក្យ look ហ្នឹងគឺជាធម្មតាគឺគេប្រើជាមួយនឹង adverb គុណកិច្ចសព្ទ or preposition ឬក៏ជាប្រើជាមួយនឹងអយ្យតនិបាត to appear or seem គឺមានន័យថាលេចឡើងឬក៏បង្ហាញឬក៏ប្រែថាហាក់ដូចជា okay you look well អ្នកមើលទៅដូចជាស្រស់បោះណា អ្នកមើលទៅដូចជាល្អណា okay អញ្ចឹងការណា look well មើលទៅល្អមើលទៅស្រស់បោះណា
The road look very icy. The roads look very icy. គេថាផ្លូវផ្លូវទាំងឡាយគឺមើលទៅដូចជាមានទឹកកកច្រើនណាអញ្ចឹងពាក្យ I ទឹកកកដល់ពាក្យ IC គឺមានទឹកកកច្រើន The roads ផ្លូវទាំងឡាយ look very icy គឺមើលទៅមានទឹកកកច្រើនណាដូចនៅស្រុកគេគេធ្លាក់ទឹកកកណាអូខេ That dress looks nice on you. The dress looks nice on you. សម្លៀកបំពាក់នោះមើលទៅគឺស្អាតជាមួយអ្នកណាមានន័យថាមើលទៅគឺវាសមស្អាតជាមួយអ្នកណាអូខេ That dress សម្លៀកបំពាក់នោះ look nice មើលទៅគឺស្អាត on you ជាមួយអ្នកណា He has started to look his age. He has started to look his age. គាត់ចាប់ផ្ដើមកលេចមើលអាយុរបស់គាត់អូខេអានេះបើយើងប្រែន័យត្រង់អញ្ចឹង He has started គាត់បានចាប់ផ្ដើម look at his age កលេចមើលអាយុរបស់គាត់អញ្ចឹង look at នរណាម្នាក់ age វាស្មើនឹងពាក្យ appear as old as he really is មានន័យថាបង្ហាញឲ្យឃើញឬក៏លេចឡើងឲ្យឃើញឲ្យមានអាយុនឹងចាស់ប្រហាក់ប្រហែលនឹងអាយុពិតរបស់គាត់អូខេមានន័យថាយើងអាយុប្រមាណយើងត្រូវបញ្ចេញអរិយាប័ត្រអាយុផែប៉ុណ្ណឹងដែរហ្នឹងគេហៅថា look at ចុចage គេថា look ចុចណាម្នាក់ age ណា to look ណាម្នាក់ age អាហ្នឹងគឺមានន័យថា to look ណាម្នាក់ age អូខេ example ទីហោ it's looking good វាមើលទៅគឺស្អាតណាវាមើលទៅល្អអញ្ចឹងមានន័យថា things are going well វត្ថុផ្សេងៗគឺវាកំពុងតែដំណើរការទៅយ៉ាងល្អHe looked like a friend. គាត់មើលទៅដូចជាមិត្តភក្តិអញ្ចឹង. Okay. He looked like a friend. គាត់មើលទៅដូចជាមិត្តភក្តិ. The twins look just like their mother. The twins កូនភ្លោះមើលទៅគឺដូចជាម្ដាយរបស់ពួកគេអញ្ចឹង. Okay. The twins កូនភ្លោះ look just like their mother. មើលទៅគឺ just like នឹងប្រែដូចណាដូចបេះបិទហ្មងគេថា just like អញ្ចឹង. Just like គឺដូចជា their mother ម្ដាយរបស់ពួកគេអញ្ចឹងពាក្យ like កន្លែងនេះមិនមែនប្រែថាចូលចិត្តទេណាបងប្អូនប្រែថាដូចអូខេហាក់ដូចកាលណាយើងបូកជាមួយ look like ប្រែហាក់ដូចជាណា She looked as if she hadn't slept all night នាងមើលទៅគឺទំនងជាឬក៏ហាក់បីដូចជានាងមិនបានដេកពេញមួយយប់អញ្ចឹងបងប្អូនកន្លែងមើលនេះ She looked នាងមើលទៅas if ឬក៏ as short យើងយកមួយណាក៏បានណា as is ក៏បាន as short ក៏បានដែលប្រែថាហាក់ដូចជានាងមើលទៅគឺហាក់ដូចជា she hadn't slept នាងមិនបានដេក she hadn't slept នាងមិនបានដេក all night ប្រែថាពេញមួយយប់ it looks like rain វាមើលទៅទំនងជាដូចជាភ្លៀងអញ្ចឹង it looks like rain វាមើលទៅគឺទំនងដូចជាភ្លៀងណាវាទៅមើលទៅហាក់ដូចជាភ្លៀងអញ្ចឹងគេដាក់ក្នុងវងកញ្ចក់គេបញ្ចូលប្រាប់យើងគេដាក់ថា if it is going to rain គេថាទំនងជាវានឹងមានភ្លៀងធ្លាក់អូខេអញ្ចឹង if ហ្នឹងគេប្រើ if ឬក៏ if short មានន័យទំនងជាឬក៏ហាក់ដូចជាណាលោកមួយទៀតវាស្មើនឹងពាក្យ search ប្រែថារករកឬក៏ស្វែងរកពាក្យ look ដដែលហ្នឹងណាគឺប្រែប្រួលទៅតាមស្ថានភាពដែលគេប្រើmeaning អត្ថន័យរបស់វាគឺ to try to find something or someone មានន័យថាព្យាយាមស្វែងរករបស់អីមួយឬក៏នរណាម្នាក់ជាពាក្យ look នឹងវាស្មើពាក្យ search រករកឬក៏ស្វែងរកណា to try to find មានន័យព្យាយាមស្វែងរក something របស់អីមួយ or someone ឬក៏នរណាម្នាក់ I'm looking for my keys ខ្ញុំកំពុងតែរកមើលណា look for រកមើលខ្ញុំកំពុងតែរកមើល my keys កូនសោរបស់ខ្ញុំ I look everywhere ខ្ញុំមើលគ្រប់ទីកន្លែង but I can't find my glasses ប៉ុន្តែខ្ញុំមិនបានឃើញវ៉ែនតារបស់ខ្ញុំទេ I look everywhere ខ្ញុំបានមើលគ្រប់ទីកន្លែង but I can't find ប៉ុន្តែខ្ញុំមិនអាចមើលមិនអាចរកឃើញ my glasses វ៉ែនតារបស់ខ្ញុំទេ How you lookin the dictionary how you look in the dictionary តើអ្នកបានរកមើលក្នុងវចនានុក្រមឬទេ how you look in the dictionary តើអ្នកបានរកមើលក្នុងវចនានុក្រមដែរឬទេអញ្ចឹងពាក្យ dictionary ប្រែថាវចនានុក្រម I looked down the list but couldn't see his name I looked down the list ខ្ញុំបានរករកមើល
នៅក្នុងបញ្ជីប៉ុន្តែខ្ញុំមិនបានឃើញឈ្មោះរបស់គាត់នោះទេជាង I look down the leaf ខ្ញុំបានមើលនៅក្នុងបញ្ជីហ្នឹងបាទប៉ុន្តែ I couldn't see his name ខ្ញុំបាទ couldn't see his name ប៉ុន្តែមិនអាចឃើញឈ្មោះរបស់គាត់នោះទេអូខេតើឥឡូវយើងចូលដល់ idiom using look ជាងការប្រើប្រាស់ idiom ជាមួយនឹងពាក្យ look look នឹងប្រែថាមើលហ្នឹងបងប្អូន look upster look upster គឺយើងបូកចូលពាក្យ look ជាមួយនឹង upster វាទៅជា phrasal verb ប្រែថាមើលថែឬក៏ថែរក្សា look upster meaning អត្ថន័យវាមានន័យថា take care of to take care of មានន័យថាមើលថែរក្សានៃអីមួយណាអញ្ចឹងពាក្យ look upster វាស្មើនឹងពាក្យ to take care of មើលថែរក្សាអីមួយ examples ឧទាហរណ៍ my grandma has to look after the children while we are away my grandma លោកយាយរបស់ខ្ញុំត្រូវមើលថែរក្សាកូនខណៈពេលដែលពួកយើងចេញទៅឆ្ងាយណា away ចេញទៅឆ្ងាយអញ្ចឹងពាក្យ grandma ហ្នឹងគេសរសេរវាមកពីពាក្យ grandmother តែគេជាសរសេរ grandmother គេនិយាយទៅ grandma អញ្ចឹងទៅណាហើយត្រូវដូចគ្នាទេណា my grandma ជីដូនរបស់ខ្ញុំ has to look ប្រាត្រូវមើលថែរក្សា has to look after the children កូនកូនវាលគណៈពេលដែល we are away ពួកយើងទៅឆ្ងាយ I look after my brothers and sisters when my parents go away I look after ខ្ញុំមើលថែរក្សា look after នឹងមើលថែរក្សា my brothers បងប្អូនប្រុស and sister នឹងបងប្អូនស្រីរបស់ខ្ញុំ my brothers and sisters មានន័យបងប្អូនប្រុសនិងបងប្អូនស្រីរបស់ខ្ញុំ when ពេលដែល my parents ឪពុកម្ដាយរបស់ខ្ញុំ go away ប្រហែលទៅឆ្ងាយ okay ជាងសរុបមកពាក្យ look after មានន័យថាវាស្មើនឹងពាក្យ take care of មើលថែរក្សាណាឥឡូវយើងមានមួយទៀតគឺ look forward to មានន័យថារង់ចាំយ៉ាងអន្តសា look forward to នោះគឺរង់ចាំយ៉ាងអន្តសាទៅលើនរណាម្នាក់ឬក៏ទៅលើអីមួយណារង់ចាំយ៉ាងអន្តសា meaning អត្ថន័យរបស់វាគឺវាស្មើពាក្យ anticipate with pleasure anticipate with pleasure នោះមានន័យថាទន្ទឹងរង់ចាំមើលជាមួយនឹងដោយភាពរីករាយ I am really looking forward to meeting you ខ្ញុំពិតជាទន្ទឹងរង់ចាំយ៉ាងអន្តសាដើម្បីជួបអ្នកអូខេអញ្ចឹងពាក្យ really នឹងពិតជា I am really ខ្ញុំពិតជា looking forward ទន្ទឹងរង់ចាំយ៉ាងអន្តសា to meet you ដើម្បីជួបអ្នក She often looks forward to her mother. She often នឹងជាញឹកញាប់ look forward ទន្ទឹងរង់ចាំយ៉ាងអន្តសា to her mother ចំពោះម្ដាយរបស់នាង From the market មកពីផ្សារអញ្ចឹងកន្លែងនឹងមានន័យថានាងជាញឹកញាប់ទន្ទឹងរង់ចាំយ៉ាងអន្តសាមើលផ្លូវម្ដាយរបស់នាងមកពីផ្សារអូខេអញ្ចឹងពាក្យ often ញឹកញាប់ look forward នឹង to នឹងទន្ទឹងរង់ចាំយ៉ាងអន្តសា